យ៉ាងកញ្ចិរតនំលោកេវិជ្ជតិវិវិធំពុទ្ធរតនំពុទ្ធសមੰធម្មសមੰសង្ឃសមੰណដ្ឋិតស្មាសថៃភវន្តុទេរតនៈឯណាមួយក្នុងលោកមានច្រើនបែបច្រើនយ៉ាងរតនៈទាំងនោះពុំស្មើនឹងព្រះពុទ្ធព្រះធម៌ព្រះសង្ឃរតនៈឡើយប្រហេតុនោះសូមសិរីសួស្តីទាំងឡាយកើតមានវេលាព្រឹកថ្ងៃអង្គារ14រោចខែជេឆ្នាំម្សាញ់សប្បស័កពុទ្ធសករាជ2569ត្រូវនឹងថ្ងៃទី24ខែមិថុនាឆ្នាំ2025វេលាព្រឹកនេះខ្ញុំព្រះករុណានឹងអានព្រះពុទ្ធវចនៈព្រះសុតន្តបិដកភាគ23ជាបន្តក្នុងតពលយៈសូត្រទី4លេខឃ្នាប42ត្រង់ពាក្យថាព្រោះអាស្រ័យពាក្យមិនញុះញង់ទើបលះបង់ពាក្យញុះញង់ចេញដូច្នេះនេះតថាគតបានពោលហើយដោយប្រការៈដូច្នេះក៏ពាក្យនេះដែលតថាគតពោលហើយព្រោះអាស្រ័យហេតុអ្វីមនាលកហបតីអរិយសាវកក្នុងសាសនានេះតែងពិចារណាដូច្នេះថាអាត្មាអញជាអ្នកមានពាក្យញុះញង់ព្រោះហេតុសង្យោជនៈទាំងឡាយណាអាត្មាអញបានប្រតិបត្តិដើម្បីលះបង់ដើម្បីផ្ដាច់បង់សង្យោជនៈទាំងនោះចេញហើយមួយយ៉ាងទៀតបើអាត្មាអញនិយាយពាក្យញុះញង់ហើយសូម្បីខ្លួនឯងក៏កបីតែដៀលខ្លួនឯងបានព្រោះហេតុពាក្យញុះញង់ទំព័រ65ទាំងអ្នកប្រាជ្ញដែលបានពិចារណារឿយៗហើយក៏កបីតែដៀលបានព្រោះហេតុពាក្យញុះញង់លោតទំលាយរាងកាយខាងមុខបន្ទាប់អំពីមរណៈទៅទុគតិនឹងមានប្រកបប្រហេតុពាក្យញុះញង់ធម្មជាតិនោះហៅថាសង្យោជនៈធម្មជាតិនោះហៅថានិវរណៈគឺពាក្យញុះញង់នឹងឯងមួយយ៉ាងទៀតអាសវៈទាំងឡាយណាមានសភាពចង្អៀតចង្អល់ក្រហល់ក្រហាយកបីកើតឡើងប្រហេតុពាក្យញុះញង់អាសវៈដែលមានសភាពចង្អៀតចង្អល់ក្រហល់ក្រហាយទាំងនោះមិនមានដល់បុគ្គលនោះដែលវាចាកពាក្យញុះញង់យ៉ាងនេះពាក្យណាដែលតថាគតពោលហើយថាព្រោះអាស្រ័យពាក្យមិនញុះញង់ទើបលះបង់ពាក្យញុះញង់ចេញដូច្នេះពាក្យនេះតថាគតបានពោលហើយព្រោះអាស្រ័យហេតុនោះឯងលេខឃ្នាប43ត្រង់ពាក្យថាព្រោះអាស្រ័យសេចក្តីមិនលោភលន់ទើបលះបង់សេចក្តីលោភលន់ចេញដូច្នេះនេះតថាគតបានពោលហើយដោយប្រការៈដូច្នេះក៏ពាក្យនេះដែលតថាគតពោលហើយព្រោះអាស្រ័យហេតុអ្វីមនាលកហបតីអរិយសាវកក្នុងសាសនានេះរមែងពិចារណាដូច្នេះថាទំព័រ66អាត្មាអញជាអ្នកមានសេចក្តីលោភលន់ព្រោះសង្យោជនៈទាំងឡាយណាអាត្មាអញបានប្រតិបត្តិដើម្បីលះបង់ដើម្បីផ្ដាច់បង់សង្យោជនៈនោះចេញហើយមួយយ៉ាងវិញទៀតបើអាត្មាអញជាអ្នកមានសេចក្តីលោភលន់ហើយសំបីខ្លួនឯងក៏កបីតែដៀលខ្លួនឯងបានប្រហេតុសេចក្តីលោភលន់ទាំងអ្នកប្រាជ្ញដែលបានពិចារណារឿយៗហើយក៏កបីតែដៀលបានប្រហេតុសេចក្តីលោភលន់លោះទំលាយរាងកាយខាងមុខបន្ទាប់អំពីសេចក្តីស្លាប់ទុគតិនឹងមានប្រកបប្រហេតុសេចក្តីលោភលន់ធម្មជាតិនោះហៅថាសង្យោជនៈធម្មជាតិនោះហៅថានិវរណៈសេចក្តីលោភលន់នឹងឯងមួយយ៉ាងទៀតអាសវៈទាំងឡាយណាដែលមានសភាពចង្អៀតចង្អល់ក្រហល់ក្រហាយកបីកើតឡើងប្រហេតុសេចក្តីលោភលន់អាសវៈដែលមានសភាពចង្អៀតចង្អល់ក្រហល់ក្រហាយទាំងនោះមិនមានដល់បុគ្គលនោះដែលមិនមានសេចក្តីលោភលន់បានយ៉ាងនេះពាក្យណាដែលតថាគតពោលហើយថាព្រោះអាស្រ័យសេចក្តីមិនលោភលន់ទើបលះបង់សេចក្តីលោភលន់ដូច្នេះពាក្យនេះតថាគតបានពោលហើយព្រោះអាស្រ័យហេតុនោះឯងទំព័រ67លេខឃ្នាប44ត្រង់ពាក្យថាព្រោះអាស្រ័យសេចក្តីមិនគ្នៀនខ្នាញ់គឺមិននិន្ទាទើបលះបង់សេចក្តីគ្នៀនខ្នាញ់ គឺនិន្ទាចេញដូច្នេះនេះតថាគតបានពោលហើយដោយប្រការៈដូច្នេះក៏ពាក្យនេះដែលតថាគតពោលហើយព្រោះអាស្រ័យហេតុអ្វីមនាលគហបតីអរិយសាវកក្នុងសាសនានេះរមែងពិចារណាដូច្នេះថាអាត្មាអញជាអ្នកមានសេចក្តីខ្នានខ្នាញ់គឺនិន្ទាប្រហេតុសង្យោចនៈទាំងឡាយណាអាត្មាអញបានប្រតិបត្តិដើម្បីលះបង់ដើម្បីផ្ដាច់បង់សង្យោចនៈទាំងនោះចេញហើយមួយយ៉ាងទៀតបើអាត្មាអញជាអ្នកមានសេចក្តីខ្នានខ្នាញ់គឺនិន្ទាហើយសូម្បីខ្លួនឯងក៏កបីតែដៀលខ្លួនឯងបានប្រហេតុសេចក្តីខ្នានខ្នាញ់គឺនិន្ទាទាំងអ្នកប្រាជ្ញដែលបានពិចារណារឿយរឿយហើយក៏កបីតែដៀលបានប្រហេតុសេចក្តីខ្នានខ្នាញ់គឺនិន្ទាលត់ទំលាយរាងកាយខាងមុខបន្ទាប់អំពីសេចក្តីស្លាប់ទៅទុគតិនឹងមានប្រកបប្រហេតុសេចក្តីខ្នានខ្នាញ់គឺនិន្ទាធម្មជាតិនោះហៅថាសង្យោចនៈធម្មជាតិនោះហៅថានិវរណៈគឺសេចក្តីខ្នានខ្នាញ់គឺនិន្ទានឹងឯងមួយយ៉ាងទៀតអាសវៈទាំងឡាយណាដែលមានសភាពចង្អៀតចង្អល់ក្រហល់ក្រហាយកបីកើតឡើងប្រហេតុសេចក្តីខ្នានខ្នាញ់គឺនិន្ទាអាសវៈដែលមានសភាពចង្អៀតចង្អល់ក្រហល់ក្រហាយទាំងនោះមិនមានដល់បុគ្គលនោះដែលជាអ្នកមិនមានសេចក្តីខ្នានខ្នាញ់គឺមិននិន្ទាយ៉ាងនេះទំព័រ68ពាក្យណាដែលតថាគតពូលហើយថាព្រោះអាស្រ័យសេចក្តីខ្នានខ្នាញ់គឺមិននិន្ទាទៅលះបង់សេចក្តីខ្នានខ្នាញ់គឺនិន្ទាចេញដូច្នេះពាក្យនេះតថាគតបានពូលហើយព្រោះអាស្រ័យហេតុនោះឯងលេខគ្នា45ទំព័រ68ត្រង់ពាក្យថាព្រោះអាស្រ័យសេចក្តីមិនចង្អៀតចង្អល់គឺមិនក្រោតទៅលះបង់សេចក្តីចង្អៀតចង្អល់គឺសេចក្តីក្រោតចេញដូច្នេះនេះតថាគតពូលហើយដោយប្រការៈដូច្នេះក៏ពាក្យនេះដែលតថាគតពូលហើយព្រោះអាស្រ័យហេតុអ្វីមនាលគហបតីអរិយសាវកក្នុងសាសនានេះរមែងពិចារណាដូច្នេះថាអាត្មាអញជាអ្នកមានសេចក្តីចង្អៀតចង្អល់គឺសេចក្តីក្រោធប្រហេតុសង្យោចនៈទាំងឡាយណាអាត្មាអញបានប្រតិបត្តិដើម្បីលះបង់ដើម្បីផ្ដាច់បង់សង្យោចនៈទាំងនោះចេញហើយមួយយ៉ាងទៀតបើអាត្មាអញជាអ្នកមានសេចក្តីចង្អៀតចង្អល់គឺសេចក្តីក្រោធហើយសូម្បីខ្លួនឯងក៏កបីតែដៀលខ្លួនឯងបានព្រោះសេចក្តីចង្អៀតចង្អល់គឺសេចក្តីក្រោធទាំងអ្នកប្រាជ្ញដែលបានពិចារណារឿយរឿយហើយក៏កបីតេះដៀលបានព្រោះសេចក្តីចង្អៀតចង្អល់គឺសេចក្តីក្រោធលុះទំលាយរាងកាយខាងមុខបន្ទាប់អំពីសេចក្តីស្លាប់ទៅទុគតិនឹងមានប្រកបទំព័រ69ព្រោះហេតុសេចក្តីចង្អៀតចង្អល់គឺសេចក្តីក្រោធធម្មជាតិនោះហៅថាសង្យោចនៈធម្មជាតិនោះហៅថានិវរណៈគឺសេចក្តីចង្អៀតចង្អល់គឺសេចក្តីក្រោធនឹងឯងមួយយ៉ាងទៀតអាសវៈទាំងឡាយណាដែលមានសភាពចង្អៀតចង្អល់ក្រហល់ក្រហាយកបីកើតឡើងប្រហេតុសេចក្តីចង្អៀតចង្អល់គឺសេចក្តីក្រោធអាសវៈដែលមានសភាពចង្អៀតចង្អល់ក្រហល់ក្រហាយទាំងនោះមិនមានដល់បុគ្គលនោះដែលជាអ្នកមិនមានសេចក្តីចង្អៀតចង្អល់គឺសេចក្តីក្រោធយ៉ាងនេះពាក្យណាដែលតថាគតពូលហើយថាព្រោះអាស្រ័យសេចក្តីចង្អៀតចង្អល់គឺសេចក្តីមិនក្រោធហើយលះបង់សេចក្តីចង្អៀតចង្អល់គឺសេចក្តីក្រោធចេញដូច្នេះពាក្យនេះតថាគតបានពូលហើយព្រោះអាស្រ័យហេតុនោះឯងសូមអនុមោទនា។